ជូនលោកសេងសុផាន់ថាមានអីណាចង់បន្ថែមបន្ថយឬក៏មានអីប្រាំផ្ញើបន្ថែមទៅជូនសេងសុផាន់បាទអរគុណហ្នឹងហើយចុងក្រោយគឺខ្លីទេខ្ញុំចង់និយាយថាគុណធម៌របស់មនុស្សជាពិសេសយុវជនប្រទេសស៊ីវិល័យគេអប់រំណាគេឲ្យពុកម្ដាយនឹងបរៀនឲ្យកូននឹងមានសាលីស្ទីមដល់សាលារៀនគេបរៀនឲ្យមានសាលីស្ទីមគឺសាលីស្ទីមបែបខ្មែរយើងគឺឲ្យក្មេងចេះមានមោទនភាពខ្លួនឯងហ៊ានគិតហ៊ានធ្វើមិនន័យថាហ៊ានសម្រេចចិត្តហ៊ានធ្វើហើយហ៊ានទទួលខុសត្រូវបាទអញ្ចឹងបានជាប្រទេសគេរីកចម្រើនពួកគេអត់បង្រៀនក្មេងកូនក្ដីកូនសាសនាក្ដីឲ្យបាក់ទឹកចិត្តហើយឲ្យខ្លាចញញើតរហូតដល់អត់ហ៊ានធ្វើទេបាទគេបរៀនឲ្យក្លាហានហ៊ានធ្វើហើយគេប្រាប់ផ្លូវឲ្យធ្វើពួកគេជឿថាពួកគេជាអនាគតរបស់ប្រទេសជាតិខ្ញុំឃើញថាយុវជនយើងបានអភិវឌ្ឍច្រើនសម្ងាត់ក្នុងប្រៀបធៀបទៅសម័យមុនណាគឺភាពក្លាហានគឺជាគុណធម៌មួយបាទភាពក្លាហានគឺជាគុណធម៌មួយពេលខ្លះពួកម្ដាយនឹងគាត់ថាគាត់មិនងល់អខ្លួនឯងគុំតខ្វល់នឹងរឿងសង្គមខ្វល់រឿងនយោបាយខ្លួនឯងគាត់តខំរៀនខ្លួនឯងគាត់តខំរស់ស៊ីពួកម្ដាយមួយចំនួនការសិក្សាគាត់តិចគាត់ឆ្លងកាត់ជំងឺបាក់ស្បាត់ហើយខ្លាចគាត់យកអានឹងមកទៀបកូនគាត់តាមទៀតណាដូច្នេះកូនមួយចំនួនបើនៅពួកម្ដាយបញ្យោបែបនេះទៅបញ្យោតគាត់វិញថាអត់អីទេម៉ែប៉ាគុំបារម្ភកូនធំហើយកូនអាយុ18ឆ្នាំហើយកូនជានីតិបុគ្គលណាកូនជានីតិបុគ្គលទោះបីតែកូនជាប់គុកក៏ប៉ាម៉ែប៉ាមិនបារម្ភអីដែរដល់គាត់មានបាយអូស៊ីទេមានពួកទីមនុស្សគេទៅតាមមើលហើយក៏មានជាប់គុកនឹងធ្វើឲ្យបាក់មុខបាក់មាត់ម៉ែប៉ានៅក្នុងភូមិនឹងដែរព្រោះកូនអត់មានអីខុសផងនឹងតែបើកូនជាប់គុកកូនតែប្លន់គេតែបាញ់សម្លាប់ទេអានឹងសម្ងាត់ប៉ាបារម្ភតែបើកូនជាប់គុកកូនតែគិតរឿងជាតិទៀមទាយុទ្ធធម៌ស្រឡាញ់បរិស្ថានម៉ែប៉ាមិនបារម្ភទេកូនអត់អីទេពួកកូនធំហើយជាប់គុកជាប់តកូនទេគេមិនយកម៉ែប៉ាទៅដាក់គុកទេតែនេះគឺជាសម្លេងថ្មីភាពក្លាហានហើយចូលនៅភាពប្រកបនិយមតែខ្ញុំចង់ប្រាប់ទៅយុវជនហើយខ្ញុំមិនមែនទឹកចិត្តថាយុវជនត្រូវតែដើរចូលគុកគេមិនមែនទេគឺខ្ញុំនិយាយការពិតភាពប្រកបនិយមថាសង្គមស៊ីវិល័យពិភពលោកសពថ្ងៃគេដើរលើផ្លូវហ្នឹងអញ្ចឹងបើនៅប្រទេសកាណាដាទីអាមេរិកឬប្រទេសថៃក្បែរយើងនោះគេមិនងាយចាប់យុវជនដាក់គុកទេគេគាត់តែចាប់យកអប់រំគេមិនលេងវិញទេជាពិសេសយុវជនដែលខ្វល់ខ្វាយរឿងជាតិរឿងបញ្ហាសង្គមរឿងធម្មជាតិគេមិនចាប់ដាក់គុកទេមានតែទៅខ្មែរទេដូច្នេះយុវជននោះមិនបាច់ខ្លាចទេគុកហើយបើពុកម្ដាយគាត់ប្រាប់គាត់ថាមិនខ្វល់ទេហើយបើជាប់គុកមិនខ្វល់មួយគាត់ទេព្រោះគាត់ជាប់គុកមិនមែនមកពីទៅលួចទេទៅសម្លាប់គេឬក៏ផឹកពាលីអាវ៉ាសែដើរលេងយប់ណាពួកខ្ញុំជាប់គុកដោយយុវជនបរិស្ថានទាំង5នាក់ហ្នឹងយើងមើលទៅបែរនោះខំថាកូនក្រុមងារក៏ដោយតែពួកនោះគាត់ឈរលើការពិតមានភាពប្រកបនិយមថាការជាប់គុករបស់គាត់មិនមែនគាត់មនុស្សអត្រក់ទេគាត់ធ្វើល្អគាត់ស្រឡាញ់ធម្មជាតិបើចាំវាអត់មានខុសទេគាត់អត់មានធ្វើខុសជាប់រដ្ឋធម្មនុញ្ញណាដូចបងប្អូនដែលតបាររឿងចំទាស់ CLV ដល់ខ្លួន CLV ហ្នឹងគឺមិនមែនរឿងខុសច្បាប់រដ្ឋធម្មនុញ្ញទេវាជារឿងការបារម្ភរបស់បងប្អូនទានាដោយរដ្ឋធម្មនុញ្ញតែបើគេចាប់ដាក់គុកសូមឲ្យពួកម្ដាយមិនបារម្ភទេព្រោះមិនមែនជាអំពើអាក្រក់តែបងប្អូនធ្វើទេយុវជនធ្វើទេខ្ញុំនិយាយនេះមិនលើកទៅចាត់ឲ្យចោលចូលគុកឲ្យឲ្យនេះប៉ុន្តែតើយើងឈរលើចន្ទៈឈរលើស្មារតីឈរលើផ្នត់កំណត់ប្រកបដោយភាពប្រកបនិយមឯនៅភាពក្លាហានគឺជាគុណធម៌មួយដ៏ល្អនៅពេលដែលយើងគិតថាយើងធ្វើត្រូវហើយយើងសម្រេចចិត្តយើងដើរលើផ្លូវយើងចោះទៅជីវិតរបស់យើងនឹងជាជីវិតដែលប្រកបដោយសេរីភាពជាជីវិតដែលប្រកបដោយភាពថ្លៃថ្នូរពួកយើងជា exercise freedom របស់យើងយើងហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់យើងចឹងសូមឲ្យយុវជនខ្មែរប្រើប្រាស់សិទ្ធិសេរីភាពខ្លួនឯងកុំស្លាប់ដូចពស់កុំរស់ដូចកង្កែបឬក៏កុំស្លាប់ទៅវាអត់មានន័យពេលតែធ្វើអ្វីដែលមានន័យបាទនៅប្រទេសអាមេរិកប្រទេសគេខ្លាំងពលប្រជាជនគេខ្លាំងណាពេលខ្លះចៅក្រមខ្លួនឯងនេះក៏មានភាពអយុត្តិធម៌ដែរណានៅសហរដ្ឋអាមេរិកមិនបានប្រជាជនគេមានកាន់កំភ្លើងប៉ុន្តែមិនមានកាន់កំភ្លើងតែចេះតែបាញ់ណាវាមានការបាញ់ខ្លះខ្លោចខ្លួយខ្លះប៉ុន្តែអ្នកដែលកាន់កំភ្លើងនោះគឺគេមានក្រមសីលធម៌គេមានអភិក្រមរបស់គេដូចទាហានអញ្ចឹងគេអភិក្រមរបស់គេគេមិនបាញ់ទៅលើជនស៊ីវិលទេដូចគ្នានឹងច្បាប់ការពារកុមារអញ្ចឹងទាហានប៉ូលីសទៅបាញ់កុមារធ្វើខុសយ៉ាងណាក៏គេមិនទៅវាយដំកុមារដែរពួកកុមារខ្ញុំអត់ដឹងគេរៀនខ្ញុំគិតខ្ញុំអាយុខ្ញុំកំណត់ខ្ញុំខ្លីខ្ញុំអត់មានហេតុផលអញ្ចឹងមិនថាតែកុមារហើយនរណាទៅវាយដំកុមារនៅពេលកុមារធ្វើខុសអាហ្នឹងក៏អភិក្រមហើយបាទអញ្ចឹងមកច្បាប់នៅអាមេរិកកាណាដានេះបើថាក្មេងតែវាយគឺដឹងទៅជាប់ខ្នោះហើយពួកយើងធ្វើខុសច្បាប់លើកុមារដូច្នេះជាអភិក្រមបាទដូច្នេះដែរ
អ្នកដឹកនាំដែលគេមានអភិក្រមពុតប្រកាសគេអត់ចាប់យុវជនហ្នឹងដាក់ពន្ធនាគារព្រោះតែគាត់ខ្វល់ខ្វាយរឿងទឹកដីរឿងយុត្តិធម៌សង្គមរឿងបរិស្ថានទេមានតែមនុស្សអត់មានអភិក្រមអត់មានក្រមសីលធម៌ទេដែលចាប់ពួកគាត់ដាក់គុកហ្នឹងដូច្នេះខ្ញុំផ្ដាំយុវជនថាពាក្យក្លាហានគឺជាគុណធម៌ហើយប្រពន្ធលោកបរិញ្ញាថារូបកੰងជីរតិមច្ចានังអ្នកមកគាត់តាំងជីរតិរូបកាយរលត់រលីទៅគេឈ្មោះនៅអត់រសាយល្អនឹងអាក្រក់ឮវិញឆ្ងាយក្នុងជីវិតហ្នឹងគូស្ដាយធ្វើសេចក្តីល្អអ្វីមួយដែលជាចំហខ្លួនឯងដែលជាផ្នត់គំនិតល្អគំរូដល់អ្នកដទៃហើយខ្ញុំឃើញយុវជនដែលគាត់ជាប់ពន្ធនាគារដោយលោកកាសារាយដូចគាត់ថាជាប់ដោយដងគតិហើយដូចយុវជនបៃតានទាំង5នាក់គឺជាប់ដោយដងគតិដូចស្រូនស្រូននៅនឹងហើយនឹងអូនត្រីសុភាដែលជាដៃគូគាត់ហើយនឹងយុវជនផ្សេងទៀតដែលចាប់ចុងក្រោយគេនេះហើយយើងមើលលោកតាទីឡែនគាត់ចាញ់ពីគុកហើយគាត់នៅតែឈរចំហរដដែលហើយចាប់គាត់ដាក់គុកទៀតពួកគាត់មិនមែនជាអ្នកមនុស្សកក់ទេហើយបើមនុស្សណាម្នាក់មកថាពួកទាំងអស់នឹងចំនួនក្រោះមកពីដំណឹងនឹងមិនឆាតតិទេអ្នកណាដែលថាអ្នកជាប់គុកសុទ្ធតែមនុស្សអក្រក់មិនឆាតតិហើយអ្នកណាដែលនិយាយថាឪពុកម្ដាយខំចាំកូនហើយទីបំផុតកូនទៅជាប់គុកហ្នឹងតែមើលកូនឪពុកម្ដាយហ្នឹងអានឹងមិនឆាតតិទេក្មេងនឹងនិយាយពីនឹងវត្តយល់គេអាយុ18ហើយគេមិនគិតការគ្រប់គ្រងឪពុកម្ដាយទេឪពុកម្ដាយទៅជួយក៏បានអត់ទៅជួយក៏បានគេមិនដែលចាប់ឪពុកម្ដាយដាក់គុកជាមួយកូនអាយុ18ឡើងទេដូចតែអ្នកនិយាយមកនោះគឺអត់ចេះច្បាប់ចេះទាំងអស់ប៉ាណាប៉ាណីគឺប្រកកំណត់អនថយគឺល្ងងដូចនេះយុវជនឆ្លាតត្រូវតែគិតម្ដងទៀតហើយមានចំហរឹងមាំដើម្បីកំណត់វាសនាខ្លួនឯងទុកជាគំរូល្អដល់កូនចៅរបស់ខ្លួនទៅថ្ងៃក្រោយមកទៀតសូមអរគុណបាទ